រំតបានកើតជាប្រាសាទប្រាសាទលោកថាទេអញខំធ្វើហត់ណាអញ្ចឹងហើយបើឲ្យវិនិច្ឆ័យធម្មតាមិនកើតទេលោកដាក់បដាសាជាមួយហ្នឹងកសាងឲ្យដាក់ពរជ័យជាមួយដាក់បដាសាជាមួយហើយបដាសាហ្នឹងទេព្រះអង្គចេះតែថាទេយើងទៅមើលតាមសិលាចារឹករបស់ប្រាសាទដែលមានសូមដាក់បណ្ដាសាអ្នកណាដែលបំផ្លាញប្រាសាទអ្នកណាដែលរុករានទន្ទ្រានប្រាសាទឲ្យវាចេះឲ្យវាចុះមកមិនចង់និយាយចំទេបណ្ដាសាហ្នឹងក៏អក្រក់អក្រៃណាស់ដែរលើករឿងឲ្យគិតទេណាមិនមិនមិនថាអញ្ចឹងទេប៉ុន្តែលើកឲ្យគិតយើងក៏លេខទៅ1000ឆ្នាំមុនទៅ900ឆ្នាំមុនទៅ1200ឆ្នាំមុនណាដូនតាយើងកាលនោះគាត់ធ្វើអីណាគាត់កសាងអីកសាងប្រាសាទហើយប្រាសាទហ្នឹងមិនមែនដូចយើងថាថ្មទុនថ្មជ្រាយទៅកាត់យកមកធ្វើអីមែនទេណាថ្មគឺថ្មហើយវារឹងហើយគ្មានគ្រឿងចាក់គ្រឿងអីទេលោកទៅកាត់ទៅឆ្កៀលតម្រាំតែបានកើតប្រាសាទមួយមួយពិបាកមើលទៅលោកទានអុកញ៉ាលោកធ្វើលោកវែកហ្នឹងទៅប្រើគ្រឿងចាក់ផងក្រឹបប្រើមនុស្សផងប្រើស្អីស្អីផងនៅតែតម្រាំតែបានលើកថ្មម្ដុំម្ដុំហ្នឹងមកតាំងនៅអញ្ចឹងបានណាចុះតែដូនតាយើងធ្វើប្រាសាទសម័យកាលហ្នឹងវាអត់មានគ្រឿងចាក់គ្រឿងអីជំនួយកម្លាំងផងលោកប្រើដោយកម្លាំងបាយកម្លាំងសេះកម្លាំងដំរីសັບសាតនៅពិបាកប៉ុណ្ណាដល់ពិបាកអញ្ចឹងតម្រាំតែបានកើតជាប្រាសាទប្រាសាទលោកថាទេអញខំធ្វើហត់ណាអញ្ចឹងហើយបើឲ្យវិនិច្ឆ័យធម្មតាមិនកើតទេលោកដាក់បដាសាជាមួយហ្នឹងកសាងឲ្យដាក់ពរជ័យជាមួយដាក់បដាសាជាមួយហើយបដាសាហ្នឹងទេព្រះអង្គចេះតែថាទេយើងទៅមើលតាមសិលាចារឹករបស់ប្រាសាទដែលមានសូមដាក់បណ្ដាសាអ្នកណាដែលបំផ្លាញប្រាសាទអ្នកណាដែលរុករានទន្ទ្រានប្រាសាទឲ្យវាចេះឲ្យវាចុះមកមិនចង់និយាយចំទេបណ្ដាសាហ្នឹងក៏អក្រក់អក្រៃណាស់ដែរ។